សោមចម្រើនពោញាតិញោមប្រុសស្រីទាំងឡាយពីវត្តស្វាយទូងស្រុកព្រៃឈូខេត្តកំពង់ចាមក្នុងបេនេះខ្ញុំបកណត្តធម្មភិបសូមលើកយកនៅប្ររីជីវៈប្រវត្តិពុស្ដារបស់សម្តេចប្រសង្ឃរាជជួនណាតដែលជាភិក្ខុ៣មកអានជូនញាតិញោមប្រុសស្រីជាទីសំដាប់ដូច្នេះសូមអញ្ជើញញាតិញោមប្រុសស្រីសំដាប់ដូចតទៅកុមាណាត កាលបានអាយុ14ឆ្នាំបានប្រជានិសាមណេក្នុងថ្ងៃ14កើតខែពិសាឆ្នាំចសមរតិសាពុទ្ធសករាជ2440ត្រូវនឹងខែឧបោសភាក្រឹស្តសករាជ1897នៅវត្តពោធិយំសោកថ្ងៃហៅវត្តពោធិព្រឹកសង្កាត់រលៀងកែនស្រុកគ ንዳ ស្ទឹងខេត្តគ ንዳ ល មានលោកគ្រូមកកើតជាចៅអធិការវត្តនេះជាព្រះឧបជ្ឈីហើយសិក្សាបាលីព្រះត្រៃបិដកក្នុងសํานักលោកគ្រូឧបជ្ឈីនេះបាន2ឆ្នាំលុបដល់ពុទ្ធសករាជ2442គ្រិសសករាជ1899សាមណេរណាតនិងកុមានុទ្ធបានលាមេត្តាបិដាមកនៅភ្នំពេញ តែមេត្តាបានខាត់លោកទាំងពីរគពរនីផលនៃចំណេះវិជាជូនមេត្តាស្ដាប់មេត្តាប្រាប់ថាបើកូនទៅជួយប្រែមួយខែចំណេះ1000រៀលគូម្ដាយមិនអោយទៅដែរប៉ុន្តែកូនទៅរៀនម្ដាយមិនហ៊ានខាត់ឲ្យដាច់អាហង្ការទេសាមណេណាតបានទទួលស្តីប៉ុណ្ណេះគូអោយយោបប្រុសជូនមកភ្នំពេញ លោកតាជួនទំនរទេសកោជួនកូនទាំងពីរមកដល់ភ្នំពេញចូលទៅផ្ទះលោកគ្រូអាចារ្យភឹងហះដែលតមកបានជីអកញាសសុធមមេធាជីញាតតទៅពីភូមិភ្នំបាតប្របពេជ្រៃលាស់លោកតាអាចារ្យភឹងហះគិតរកកន្លែងឲ្យក្មួយទាំងពីររៀនលោករកបានកន្លែងនៅក្បត់លោកគ្រូ ព្រះគ្រូសោខាងជើងប្រាសវិហារនៃវត្តអុណាលោមលោកគ្រូព្រះគ្រូសោបង្រៀនកុមារនុតខាងវិជាផ្លូវលោកដើម្បីនឹងឲ្យធ្វើមន្ត្រីបានឲ្យសាមណេណាតរៀនប្រែចំពីបាលីក្នុងសํานាក់លោកគ្រូអាចារ្យភឹងខះតមកលោកគ្រូព្រះគ្រូសោបាននាំយកកុមារនុតទៅថ្វាយព្រះអម្ចាស់សីសវត្តមនីវងศ์ ដ ᅡ ប៣ត្រង់ប្រើប្រាស់ផ្ទាល់ប្រឡងក្នុងប្ររីតំណាក់ចិត្តវត្តឡង្ការកុមានុតទទួលភិរៈខាងសសេរ្វថ្វាយឲ្យសូមប្ររីចាឱកាសរៀនអសោបារាំងភោងក្នុងឆ្នាំឆ្នាំហ្នឹងគឺអត់ចាំព្រះអង្គអាចមុនីវងត្រង់ស្ដាច់ទៅស្រុកបារាំងទុកយុវជនជួននុតឲ្យនៅចាំប្ររីតំណាក់ ត្រង់អនុញ្ញាតឲ្យយកគ្រូបារាំងមកបង្រៀនផងចំណាយខាងសាមណេជួនណាតខំសិក្សាបាលីប្រត័យ៣ដកក្នុងសំណាក់លោកអាចារ្យភឿងហាលោកអ្នកអកញាសុធម្មប្រជាកងលោកគ្រូអាចារ្យរតដល់បានប្រជជនដែលមានអាយុ21ឆ្នាំនៅថ្ងៃ14កើតខែចេសឆ្នាំរង ឆសពតសករាជ2447ត្រូវនឹងខែមិถุนាគ្រិសសករាជ1904លោកបានទៅសូមបំពេញឧបសម្បទាជាភិក្ខុនៅវត្តពោធិព្រឹកជីវត្តដើមមានប្រដ័យចៃគុនប្រពតកោសាជាមាកេតសុវណ្ណបញ្ញោជាប្រឧបជាព្រះដេចជគុនកែវម៉ម មិសានិកោនឹងប្រដេចគុណអិនខំតិខបញ្ញោជាឧបសម្បទាចាភិក្ខុជួនណាតបានទទួលនាមបញ្ញដ្ឋាជោតនេណោបានបួសជាភិក្ខុហើយត្រឡប់មកគងនៅវត្តឧណាឡោមវិញខំបន្តការសិក្សាគៀមពីបល័យឥតមានការធន់ត្រន បានសិក្សាមូលវេយ្កោបាលីក្នុងសំណាក់លោកអ្នកអកញ្ញាសោធមេធាអង្គទៀតបានជាអ្នកចេះដឹងក្រាន់បើផ្សំទាំងវោហាការនិយាយស្ដីជាធម្មជាតិមានពីកំណើតស្រាប់ហោងក៏ភិក្ខុជួនណាតបានជាទិយរាប់អាណ័យសហធមិកភិក្ខុសាមណេរដែលត្រូវការដល់ធောជាមួយគ្នា ទាំងឧបាសកឧបាសិកាក៏ចូលចិត្តស្ដាប់ធម៌អាចដែលភិក្ខុជួនណាតសម្ដែងឧបាសកជាញាតិខ្លះដោយលោកអ្នកអកញាមន្ត្រីរាជរដ្ឋយកជាដើមក៏តតួស្គាល់ថាជាអ្នកចេះហើយបានរៀបចំកាន់ប្រគេនឆានរាល់ថ្ងៃតរៀងមកក្នុងឆ្នាំ1906ភិក្ខុជួនណាតមានអាការៈចិត្តតឹងណល់គឺរោគគឹកក្រៅ ជាហេតុនាំឲ្យអ្នករាប់អានភ័យជ្រួចរបលកាលនោះមានភិក្ខុមួយអង្គប្រនាមខេងក្រាន់តែស្គាល់គ្នាអត់ជាប់ជាសច្ចសាលោហិតីតទួលខ្លួនទៅជម្រាបលោកតាជួនឯភូមិកំរៀងដោយមានពុទ្ធិកាថាផ្លូវគេដើរមួយថ្ងៃខ្ញុំនឹងដើរតែមួយលងាចឲ្យដល់ បាក់ដាច់ខោស្លាប់ក៏ស្លាប់ខ្ញុំចោះក៏អោវស្លាប់លោកអាចារ្យណាតលោកតាចួនទទួលតំណែងហើយថាកូនខ្ញុំមិនស្លាប់ទេព្រឹកឡើងលោកជាយួុិចបាយកញ្ចប់ប្រគេនលោកត្រឡប់មកភ្នំពេញវិញលោកគ្រូខេងត្រឡប់មកផ្លិចឆានបាយកញ្ចប់អត់ចង្ហាន់មួយព្រឹករហូតដល់ភ្នំពេញបានអ្នកឃើញ បានបានថ្ងៃកន្លងមកក្រៀដែរជាចាក់រកហើយភិក្ខុជួនណាតឆ្លៀតរៀនអសោភាសាសៀមអំពីលោកតារ៉ឹកនរាកដល់ចេះសរសេរចេះនិយាយដោយសៀមសុតហើយគ្រាក្រោយមកឆ្លៀតរៀនអសោភាសាបារាំងអំពីលោកជួនណុតជាប្អូនបង្កលភូមិតមកព្រះភិក្ខុជួនណាតនិងព្រះភិក្ខុហូតតាត បានបន្តវិជាបារាំងអំពីលោកគ្រូឡាំអ៊ំនិងលោកប៉ូលីសេជាបារាំងសេះជាចាងវាងសាលាដូដាដឺឡាករេទៀតឆ្លៀតរៀនសំស្ក្រឹតអំពីក្លឹងឈ្មោះអូតុមបៃដរាបដល់ចេះសូសេអានអសតីវនេក្រីជាហេតឲ្យផលដល់អនាគតបានទៅបន្តវិជានេះឯក្រុងហាណូយទៀត ឆ្នាំ1908លោកតាជួនលោកយាយយោតាមកូនទាំងពីរមកនៅភ្នំពេញនៅជាមួយលោកជួនណុតនិងអ្នកស្រីព្រំអោកដែលតាំងលំនៅនៅខាងអាគ ਨੇ វត្តសារវ័នត្រង់កាយជ្រុងវិថីប្រយុទ្ធកុនថោនិងមេឃរវ័នគឺត្រង់គេហដ្ឋានស្តេចជវី8នុតសពថ្ងៃ តមអពលោកជួនណត់អ្នកស្រីប្រមអោកបានសង់ផ្ទះថ្មីនៅបឹងរៀងប្រពវត្តលង្កាក៏នាំគ្នាទាំងអស់ទៅនៅផ្ទះថ្មីនោះជាប្រហូតមកដល់ថ្ងៃព្រហស្បតិ៍11កើតខែស្រាបឆ្នាំខាលអតស័កពុទ្ធសករាជ2469ត្រូវនឹងថ្ងៃទី19ខែសីហា ឆ្នាំ1926លោកយាយយួកទទួលអនិច្ចកម្មទៅក្នុងកំណត់ជនមីយុ75ឆ្នាំកន្លងមក4ឆ្នាំគឺនៅថ្ងៃសៅរ៍ដល់កើតខែជេសឆ្នាំមមីទោស័កពុទ្ធសករាជ2473ត្រូវនឹងថ្ងៃទី21ខែមិถุนាឆ្នាំ1930 លោកតាព្រមជួនទទួលអនិច្ចកម្មទៀតក្នុងកំណត់ជនមេអាយុ79ឆ្នាំតមក4ឆ្នាំបន្តទៀតគឺក្នុងឆ្នាំ1939លោកយាយកុំមាដាយក្មេកលោកជួនណុតក៏ទទួលអនិច្ចកម្មទៀតអាយុ78ឆ្នាំអត្ថធាតុនៃជនទាំង3រូបនេះព្រះដែកចិគុនព្រះគ្រូស័កសាធាជួនណាត នៅលោកជួនណុតបានសាងเจតដីមួយមានកម្ពូល4ប្របមាត់ស្ទឹកក្នុងវត្តពោធិប្រឹកបិជ្ឈកទុកបានជីកដីប្របមាត់ស្ទឹកនោះផ្នែកខាងស្រុកកែវពិសីបានបញ្ចូលមកជាដីវត្តពោធិប្រឹកទៀតប្របเจតដីនោះមកខាងเจតដីស្រុកកណ្ដាលស្ទឹកមកខាងទៀតជាស្រុកកែវពិសី ហ្នឹងហើយនេះជារូបថតរបស់ព្រះគ្រូម៉ាកេតដែលត្រូវជាព្រះឧបជារបស់សម្ដេចព្រះសង្ឃរាជជួនណាតជាងហ្នឹងហើយរូបនៅខាងស្តាំគឺជាបូនរបស់ព្រះអង្គបូនរបស់ព្រះគ្រូគឺអកញាសៅភ័នមន្ត្រីជួនណុតនេះប្រាសวิเฮวัดពោធិព្រឹកនេះពេលបច្ចុប្បន្ននេះជារូបភាពនៅខាងឆ្វេងដៃ ហើយរូបភាពនៅខាងស្ដាប់នេះគឺជេតដីកម្ពុជា៤ដែលបានបញ្ចុះអាទិធិធមេតាបៃតាសម្ដេចប្រសង្ខារាជួនណាតនិងមេតាក្មែកលោកជួនណុតស្ថិតនៅក្នុងវត្តពោធិប្រឹកនេះពេលបច្ចុប្បន្នហ្នឹងហើយចើងឃើញថាប្ររិយជីវប្រវត្តិបុស្ដាភិក្ខុទី3នេះខ្ញុំបកករណាអាត្មាភិបសូមស្លេះតែត្រឹមនេះសិន សពមានយោមន្តររងចាំស្តាប់នៅក្នុងភិក្ខុ៤បន្តទៀតដូច្នេះខ្ញុំបកករណអាធម៌ភាពសូមចម្រើនពូលីយា